akon je mohi ta varom che mu ning paramean nai tetong te nang kong tob kong tob ukraine ban tamneak yun thos pas cham me tob kai be robos russi rohot mo do thai ti 26 khai usaphechanam 2022 sangkream rovik sangkream vie prayot khnea nai knong prateh ukraine ban o banlai oah royeak pe 92 thai mo hai chumnay ka vie prayot khnea ko neu tai ban to ning kan tai mieng phie sapheap sahai klang ដល់ឡើងហើយថែមទាំងមានសេចក្តីរាយការណ៍ថាក្រុងមូស្គូបានបាត់បងមេតបអាកាសកម្ពុជាបន្ថែមទៀតផងសាព័ត៌មាន The Moscow Times បានដកស្រង់ប្រភពព័ត៌មានពីបណ្ដាញទូរទស្សន៍ BBC រុស្ស៊ីយល់មកចុះផ្សាយកាលពីថ្ងៃទី25ខែឧសភាឆ្នាំឆ្នាំ2022ថាលោកឧត្តមសេនីយ៍ឯកតានាម៉ាត់ លោកតេលីបូទេសូវអាយុ62 63ឆ្នាំគឺជាអាកាសយានិកយោធាកម្ពុជារបស់រុស្ស៊ីត្រូវបានឆ្លាប់នៅទឹកដីរបស់អ៊ុយក្រែនប៉ុន្តែអ្នកធ្វើការក្រៅបង្កប់របស់គាត់អះអាងថាពី នៅក្នុងការថ្កោលទោសការពីថ្ងៃអាទិត្យទី22ខែឧសភាឆ្នាំ2022នៅលើទឹកដីអ៊ុក្រែនដែលឡាយកងទ័ពអ៊ុក្រែនបានប្រកាសថាយន្តហោះវាយប្រហាររបស់រុស្ស៊ីប្រភេទ SU25 ត្រូវបានកងកម្លាំងការពារទឹកដីអ៊ុក្រែនបានទម្លាក់នៅលើដែនអាកាសស្ថិតក្នុងលំនៅលូហានលោកឧត្តមសេនីយ៍ portal portal cell ក៏សន្តិថិក្នុងចំណោមមន្ត្រីចុងខ្ពស់យោធារុស្ស៊ីត្រូវបានកងតពអ៊ុយក្រែនបានសម្ឡាប់។បាទតាមសេចក្តីរាយការណ៍ដែរបានឲ្យដឹងថារហូតមកដល់ពេលនេះរុស្ស៊ីបានបាត់បង់អកាសិយានិកយោធាចំនួន31នាក់ហើយទីហ៊ីរូស៊ីដែលបានចូលនិវត្តន៍យ៉ាងតិច9នាក់ត្រូវបានសម្ឡាប់នៅលើតទឹកអ៊ុយក្រែន។អគ្គសេនាធិការកងតពអ៊ុយក្រែនបានបញ្ជាក់ថា យន្តហោះចម្បាំងរបស់រុស្ស៊ីប្រភេទ SU-25 បានរងការវាយប្រហារពីกองតំបន់អ៊ុយក្រែននៅលើដែនអាកាសនៃតំបន់យូហានប៉ុន្តែអាកាសយានិកមិនមានអាកាសលោតឆ្កយោមចាញ់ពីយន្តហោះចម្បាំងបាទតាមបណ្ដានទូរទស្សន៍ BBC បានរាយការណ៍ថាលោកឧត្តមសេនីយ៍ពូតាសែលគឺជាអាកាសយានិកយោធាជាន់ខ្ពស់បំផុតរបស់រុស្ស៊ីត្រូវបានរាយការណ៍ពីការធាក់យន្តហោះស្លាប់រហូតមកដល់ពេលនេះរុស្ស៊ីបាទមិនបដងអាកាសយានិកតិច 31អ្នកចាប់ពីការផ្ទុះសង្គ្រាមនៅប្រទេសអ៊ុយក្រែនកាលពីថ្ងៃទី24ខែកុម្ភៈមកការព័ត៌មានតកទងទៅនឹងកងទ័ពអ៊ុយក្រែនបានបានទម្លាក់យន្តហោះប៉ះចំមេតផ្កាយ៣របស់រុស្ស៊ីចា បាទនេះជាបច្ចុប្បន្នភាពថ្មីបន្ថែមទៀតបាទទាក់ទងទៅនឹងការធ្វើសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនប៉ុន្តែមកទល់នឹងពេលនេះបើគេជាង3ខែមកហើយមិនទាន់បញ្ចប់នៅការធ្វើសង្គ្រាមទេប៉ុន្តែគ្រាន់ថាកម្ដៅនៃការធ្វើសង្គ្រាមហ្នឹងມັນក្តៅដោយដងដងទេយ៉ាងថមថយបន្តិចបាទប៉ុន្តែនៅតែបន្តអញ្ចឹងគាត់តែយ៉ាងណាក៏ដោយបើគាត់ដើមមានបានបញ្ចេញមកជាបន្តបទបបាទគឺថ្នាក់ដឹកនាំយោធាធំធំរបស់រុស្ស៊ីបាទត្រូវបានស្លាប់ជាបន្តទອບដោយសារការធ្វើ ត្រៀមប៉ះជាមួយនឹងអ៊ុយក្រែនចាំមើលថាតើចង្កូមអាត្រិកខ្លាឃុំទឹកកកมองប៉ុណាអាមេរិកត្រៀមបញ្ជូនអាវុធដល់អ៊ុយក្រែនស្រែកក្លៀនបផត់នោះគឺប្រព័ន្ធកាំជួយបាញ់ច្រានកាណុងរយៈចម្ងាយឆ្ងាយដែលមានមហัทរិទ្ធដល់អចារ្យទៅឲ្យប្រធានអ្នកតបដីខ្លួនតូចចិត្តធំវ៉ូឡូឌីមសាលែនស្គីឲ្យនេះបញ្យងតាមការចេញផ្សាយនៅក្នុងថ្ងៃសបនេះដោយបណ្ដាញសារព័ត៌មាន CNN លោកដីមេត្រូគូលីបារដ្ឋមន្ត្រីក្រសួងកាបរទេអ៊ុយក្រែនបានលើកឡើងថាស្ថានភាពនៅដបនដនបាគឺអាក្រក់ជាងអ្វីដែលយើងបានឃើញបានលើទៅទៀតហេតុដូច្នេះមានតែមួយគត់ដែលអាចបំបាក់ចង្កុំអត្រែកខ្លាខ្មុំតកកបានប្រកបដោយប្រសិទ្ធភាពនោះគឺមានតែអាវុធធុនធ្ងន់តែប៉ុណ្ណោះបើគ្មានវាទេយើងមិនអាចបន្តិចតិះហ៊ានឆ្លៀនពៀនឲ្យវិចបងវិចរត់ទៅស្រុកវិញបាននោះឡើយ លើអ៊ុយក្រែនស្រ័យក្លៀនបែបនេះរដ្ឋាការរបស់លោកជូបៃដិនមិនបង្អែបង្អងយូរបានទៀតនោះឡើយដោយឥឡូវនេះកំពុងតែត្រៀមរៀបចំវិក្កយបត្រប្រព័ន្ធក្របរក៉ែត MLROS ដើម្បីបញ្ជូនមកឲ្យអ៊ុយក្រែនជាប្រញាប់ហើយនេះមិនយងតាមការបង្ហាប់ឲ្យដឹងពី ಮಂತ್ರಿ អាមេរិកមួយចំនួន ប្រព័ន្ធកំជួយ MLOS ដែលផលិតដោយដៃមហាណៃយោធាលេខ1លឺលោកនោះគឺអាចបាញ់គ្រាប់រកកើតចេញច្រើនគ្រាប់ក្នុងពេលតែមួយហើយអាចហោះបានចម្ងាយរាប់រយគីឡូម៉ែត្រនិងអាចកំទេចគោដៅឲ្យខ្ល้ายជាពេជ្រត្រឹមតែមួយពរប្រេភ្នែកពលគឺវាខ្លាំងជាងកំភ្លើងធំ Howitzer M777 ឆ្ងាយណាស់ព្រោះគ្រាប់កំភ្លើងធំ Howitzer M777 នេះហោះបានយ៉ាងច្រើន40គីឡូម៉ែត្រតែប៉ុណ្ណោះហើយដូចនេះ ពេលណាប្រព័ន្ធកាំជួយ MLRS បានមកដាល់ដៃអ៊ុយក្រែនភ្លាមនោះនៅពេលនោះហើយគឺជាពេលដែលអ៊ុយក្រែនអាចធ្វើឲ្យអត្រីកខ្លាក្រុមតកកវ្លាឌីមៀពូទីនភ័យញាក់ស្ាយបានក្រៅពីនេះអ៊ុយក្រែនក៏បានស្នើសមប្រព័ន្ធរ៉ូកែតកាំភ្លើងចល័ត HIMARS ដែលមានប្រសិទ្ធភាពប្រហាក់ប្រហែលនឹងប្រព័ន្ធកាំជួយ MLRS ផងដែរប្រធានាធិបតីបេដងដៃវ្លូឌីមៀហ្សេឡេនស្គី ចង់បានអាវុធធនធុនទាំងពីរប្រភេទនេះយ៉ាងអន្តរជាតិបែបនេះគណៈតបរុស្ស៊ីក៏កំពុងតែវាសង្គ្រប់មិនមិនដាក់ដៃនៅក្នុងដំបឹងដិនបានិងកំពុងតែមានព្រៀបខ្លាំងលើតបអ៊ុយក្រែនរហូតធ្វើអ៊ុយក្រែនផ្ទាល់ព្រមទទួលស្គាល់ថាទិហេនរុស្ស៊ីពិតជាវាលុករុលទៅមុខបានជ្រើមែននៅក្នុងរយៈពេលប៉ុន្មានថ្ងៃចុងក្រោយនេះសម្រាប់ ಮಂತ್ರಿ អាមេរិកបានទទួលស្គាល់ថា กองยูเทโรซีបានទទួលជោគជ័យខ្លះៗក្នុងការវិលរកចូលនៅក្នុងទីក្រុងสโลវិននិងនៅក្នុងទីក្រុងហ្កាម៉តថុកផងដែរមន្ត្រីការទូតអាមេរិកម្នាក់បានប្រាប់បណ្ដាញសារព័ត៌មានការពីថ្ងៃព្រហស្បតិ៍ថាឲ្យលើននេះ ក្រមយុទ្ធសាស្ត្រប្រយុទ្ធរបស់រុស្ស៊ីបានកើនឡើងរហូតដល់115ហើយប៉ុន្តែបើទោះបីជាយ៉ាងណាលោកប្រធាននាយដ្ឋមន្ត្រីវ្ល៉ូឌីមៀសាលែនស្គីបានសាច់ចារាចួយហើយថានឹងវេដិនដាំយកទឹកដីដែលអ៊ុយក្រែនបានបាត់បង់ទឹកអុសបងវិញឲ្យតាល់តែបានហេតុដូច្នេះមានតែរងចាំមើលទេថាតើប្រព័ន្ធក្របរកាយ MLOs និង HIMARS អាចបំបាក់អត្រីកខ្លាខ្មុំតកកបានដែរឬក៏យ៉ាងណា យ៉ាងហោចណាស់មានមនុស្ស9នាក់ត្រូវបានសម្លាប់និង19នាក់ផ្សេងទៀត បានរងរបួសក្នុងហេតុការណ៍បាញ់ plong កាលពីថ្ងៃប្រហ័ននៅទីក្រុងខាគីវដែលជាទីក្រុងធំទី2របស់ប្រទេសអ៊ុយក្រែននេះបើតាមការអះអាងរបស់លោក Volodymyr Zelensky ប្រធាននាយកប្រតិបត្តិអ៊ុយក្រែនក្នុងចំណោមអ្នកស្លាប់ទាំង9នាក់នោះរួមមានទាំងទីរੂយអាយុ5ខែម្នាក់ខណៈដែលឪពុកម្ដាយរបស់ទីរੂយនោះគឺរងរបួសធ្ងន់ប្រធាននាយកប្រតិបត្តិអ៊ុយក្រែនលោក Volodymyr Zelensky ក៏បានអំពាវនាវឲ្យប្រទេសលោកខាងលិចធ្វើយ៉ាងណាបញ្ជូនប្រព័ន្ធរកកើតជាច្រើនទៅកាន់អ៊ុយ ក្រណ៏អាចបានឆាប់តាមតែអាចធ្វើទៅបានដើម្បីផ្តល់ឱកាសឲ្យកងទ័ពអ៊ុយក្រែនអាចមានលទ្ធភាពប្រឆាំងនឹងការវាយលុករបស់រុស្ស៊ីនៅតំបន់ដុនបាស phía ខាងកើត ក្នុងវីដេអូប្រមាណជាង2នាទីលោក Zelensky បាននិយាយថាយើងកំពុងប្រយុទ្ធដើម្បីឲ្យអ៊ុយក្រែនទទួលបាននូវសភារវន្តទាំងអស់ដែលត្រូវការដើម្បីការផ្លាស់ប្ដូរលក្ខណៈប្រយុទ្ធហើយចាប់ផ្ដើមដំណើរការប្រតិបត្តិការលួនជាងមុននិងមានទំនុកចិត្តជាងមុនដើម្បីឈពោះទៅរកការបំពេញកងទ័ពរុស្ស៊ីបើតាមលោក Zelensky កងទ័ពរុស្ស៊ីកំពុងវាយកំទេចទីប្រជុំជនភៀកខាងកើតមួយចំនួនហើយពួកគេកំពុងចងប្រែខ្លាចតំបន់ポស្ប៉ាណាបាក់មុតលីម៉ាន Les Sichan និង Sevill Rodonet ទៅជាផេះដោយតែពួកគេបានធ្វើនៅតំបន់ Volonakha និង Mariupol ជាមួយគ្នានេះមេដឹកនាំអ៊ុយក្រែនរូបនេះក៏បានរិះគន់សមាជិកសហភាពអឺរ៉ុបដែលកំពុងទប់ទល់ទៅនឹងការដាក់ទណ្ឌកម្មយ៉ាងតឹងរ៉ឹងទៅលើរុស្ស៊ីរួមទាំងការហាមប្រាមការនាំចូលព្រេងនឹងអូស្មານ២រុស្ស៊ីដែលជាប្រភពចំណូលដ៏សំខាន់សម្រាប់ទីក្រុង Mykolayiv លោក zelensky បានគូបញ្ជាក់ថាការដាក់សម្ពាធទៅលើប្រទេសរុស្ស៊ីគឺជារឿងប៉ិននៃការសង្គ្រោះជីវិតហើយជារៀងរាល់ថ្ងៃនៃការពុនយាពេលឬក៏ការវេកញែកផ្សេងផ្សេងឬសំឡើដើម្បីបន្ធូរបន្ថយស្ថានភាពទាំងនោះគឺមានន័យថាក compung សំឡាប់ជនជាតិអ៊ុយក្រែនកាន់តែច្រើន ដោយឡែកចំពោះបដមៀនចិននិងរុស្ស៊ីដែលបានបោះឆ្នោតប្រឆាំងនឹងសេចក្តីសម្រេចរបស់ក្រុមរក្សាសន្តិសុខអង្គការសហប្រជាជាតិស្នើឡើងដោយអាមេរិកដើម្បីបង្កើនតន្តកម្មលើកូរ៉េខាងជើងក្រោយការបាញ់សាឡ ਾਬ ងមីស្រឺជាច្រើនលើកនេះសូមលោកអ្នកនាងស្តាប់ដោយតទៅ។នៅក្នុងការបោះឆ្នោតដែលធ្វើឡើងកាលពីថ្ងៃប្រហោះសេចក្តីព្រៀងសេចក្តីសម្រេចបង្កើនតន្តកម្មលើកូរ៉េខាងជើងបានទទួលនូវការគ្រប់គ្រងពីសមាប្រតិភូប្រទេសចំនួន13ពូលគឺលើ ពីសំណែងភ ieck ច្រើនដែលតម្រូវឲ្យមានត្រឹមតែ9សំណែងគមត្រក៏ប៉ុន្តែសេចក្តីសម្រាប់នេះនៅតែមិនអាចចេញរួចដោយសាស្ត្រាចารย์នៅរុស្ស៊ីដែលបោះឆ្នោតប្រឆាំងគឺជាប្រទេសសមាជិកអចិន្ត្រៃយ៍ដែលមានសិទ្ធិវេទូនេះគឺជាលើកទី1យុរ៉ុបចាប់តាំងពីឆ្នាំ2006មកដែលសេចក្តីសម្រាប់របស់គណៈប្រឹក្សាសន្តិសុខត្រូវជាប់គាំងដោយវេទូហើយអាមេរិកនិងប្រទេសសមាជិក ពិសេសគរេការតបូងអង់គ្លេសនៅបារាំងបាននាំគ្នាបង្ហាញនៅក្តីបារម្ភថាភាពមិនចុះសំរងគ្នាដែលបង្ហាញឲ្យឃើញជាសាធារណៈនៅក្រមប្រកាសសន្តិសុខនៅពេលនេះវាអាចនឹងធ្វើឲ្យគរេការជាងកន្តិបានចិត្តហើយបាញ់សារល្បងគ្រុងស៊ីពវិវត្តជាច្រាំបានតាមទៀតពិសេសគឺអាចនឹងសារល្បងអាវុធនុយក្លេដែលត្រូវបានផ្អាកតាំងពីឆ្នាំ2017មកគុំចេះថាគេចាប់តាំងពីឆ្នាំ2022នេះមក រដ្ឋាភិបាលជើងបានបញ្ចេញសារល្បងមីស៊ីលរหัสដល់ទៅ23លេខដែលនៅខាងក្នុងនោះគឺមានតែការសាសល្បងមីស៊ីបាលីស្ទិកអន្តរជាតិរួមលូបទៅលើសិកដីសម្្រេចរបស់ក្រុមប្រឹក្សាសន្តិសុខកាលពីឆ្នាំ2017សិកដីសម្្រេចដែលកន្លងត្រូវបានអនុម័តដោយសំណែងគ្រប់គ្រងអត្តសញ្ញាណ pool គឺមានការគ្រប់គ្រងពីសំណាក់ប្រធាននុរូស៊ីក៏ប៉ុន្តែទាំងចិននិងតែរុស៊ីដែលបានស្នត veto លោកការបន្ទានតនកម្មលើគរិការជើងនៅពេលនេះ បានល ực hạt phò ថាការបដោតតែទៅលើការដាក់តន័យកម្មវាមិនម្មែងជាដំណោះស្រ័យនោះទេផ្ទុយទៅវិញវាអាចនឹងរញវិបាតឲ្យកាន់តែធ្លាក់ចុះធន់ធ្ងរហើយបន្ថែមពីលឿននេះទៅទៀតវាអាចនឹងបង្កអមិលីបាមនុស្សធម៌ទៅដល់ប្រជាជនក្រីក្រកាលជុងធម្មតាទៅវិញ រុស្ស៊ីនឹងជន់នៅថ្ងៃព្រហស្បតិ៍មិនមិញបានបដិសេធចំពោះសេចក្តីសម្រេចក្នុងការពង្រឹងទំនាក់ទំនងអន្តរជាតិលើកកូរ៉េខាងជើងសេចក្តីសម្រេចពង្រឹងទំនាក់ទំនងនេះត្រូវបានស្នើឡើងដោយสหรัฐอเมริกาក្នុងក្រមរិ ক্ষ ាសន្តិសុខអង្គការសហប្រជាជាតិក្រៃកូរ៉េខាងជើងបានធ្វើតេស្តមីស៊ីលចំនួន3គ្រាប់កាលពីថ្ងៃពុធកន្លងទៅសមាជិក3រូបក្នុងចំណោម15រូបក្នុងក្រមរិ ক্ষ ាសអង្គការសហប្រជាជាតិបានបោះឆ្នោតគាំទ្រសេចក្តីសម្រេចនេះ ប៉ុន្តែសេចក្តីសម្រេចនេះមិនអាចបានអនុម័តបានឡើយដោយចិនរុស្ស៊ីបានបោះឆ្នោតបដិសេធនេះយោងថាចិនរុស្ស៊ីជាសមាជិកអចិន្ត្រៃយ៍នៃក្រមរក្សាអង្គការសហប្រជាជាតិដែលមានសិទ្ធក្នុងការរិះរើកអ្វីដែលខ្លួនបដិសេធតាមការដកស្រង់សម្ដីដោយសារបរមីន The Street Times ឯកការទូតអង្គការសហប្រជាជាតិនៃប្រទេសរុស្ស៊ីរិះគន់ថាសេចក្តីសម្រេចពង្រឹងតនកម្មរបស់កូរ៉េខាងជើងជាវិធ័យឈ្មោះទៅផ្ទុយទៅច្រកគណៈបច្ចេកា ជនចੰ្ញវិញលើកឡើងថាសេចក្តីសំរេចនេះនឹងនាំឲ្យមានផលវិបាកវិជំនាញនឹងការប្រជុំមុខដាក់គ្នាបន្ថែមទៀតគូមជ្ឈដ្ឋានកាលពីថ្ងៃពុទ្ធកូរ៉េខាងជើងបានធ្វើតែសកម្មភាពមីស៊ីលចំនួន3គ្រាប់ចូលក្នុងដានតទឹកបំបីប្រទេសជប៉ុននិងកូរ៉េខាងខាងត្បូងនៅប៉ុន្មានម៉ោងក្រោយលោកជូបៃដិនបញ្ចប់ទេសនាកិច្ចក្នុងប្រទេសជប៉ុនដោយឡែកបើបណ្ដា YouTube ហ៊ានតែបិទគតបការផ្សាយបន្តផ្ទាល់នៃការធ្វើសន្តិការសៃរបស់រដ្ឋាភិបាលរុស្ស៊ីតាមម្ដងទៀត រុស្សីនឹងបដិញ្ញកកខ្សែតក៏ដូចជាបណ្ដាញព័ត៌មានប្រតិភិចំលោកឲ្យជិញពីរុស្សីនេះគឺជាការលើកឡើងបែបគម្រាមសង្កសិទ្ធរបស់លោកស្រីមេរីសាការូវាអ្នកនំពីកក្រសួងការបរទេសរុស្សីការពីរុស្សីថ្ងៃប្រវត្តិទី26ឧសភាឆ្នាំនេះពីគីរុស្សីចោទថាបណ្ដាញសង្គមប្រតិភិចំលោកដែលមានដូចជា YouTube ជាដើមបានធ្វើសកម្មភាពបឹកគប់បែបរើសអើងនិងស្អប់ខ្ពើមរុស្សី មកពិសៃរីកគឺលោកស្រី Maria Zakharova អ្នកនាំពាក្យក្រសួងការបរិទ្យរុស្ស៊ីបានបញ្ជាក់ថាលោកស្រីបានជួលដំណឹងទៅកាន់បណ្ដាញ YouTube ហើយថាប្រសិនបើសន្និសិទកាសែតប្រចាំសប្ដារបស់ក្រសួងការបរិទ្យរុស្ស៊ីហ៊ានតែត្រូវបណ្ដាញ YouTube បិទគតុបមិនអោយផ្សាយបន្តផ្ទាល់ម្ដងទៀតនោះគឺភ្នាក់ងាររុស្ស៊ីនឹងចុចឈ្មោះបណ្ដាញអ្នកកាសែតអាមេរិកម្នាក់ បណ្ដាញព័ត៌មានថាបានចោទប្រកាន់ថាលោកស្រីអ្នកនំពីក្រសួងការបរទេសរុស្ស៊ីបានគម្រាមថា YouTube បិទគុកម្ដងលោកស្រីនឹងចុចឈ្មោះអ្នកកសែតម្នាក់ដែលត្រូវបណ្ដឹងចេងជាងនេះទៀតលោកស្រីបានលើកឡើងថាអ្នកកសែតបរទេសដែលអាចប្រឈមនឹងការបណ្ដឹងចេងគឺមិនមែនត្រឹមតែអ្នកកសែតអាមេរិកនោះទេគឺអាចជា ប្រទេសផ្សេងទៀតដែលមានទំនោរស្អប់រុស្សីលោកស្រីបានលើកឡើងដោយប្រយោលថាបណ្ដាញ YouTube ដឹកនាំដោយលោកស្រីម녀ជាជនជាតិប៉ូឡូនឈ្មោះស៊ូសាណវ៉ូឈវិចស្គីហើយដែលប៉ូឡូនគឺជាប្រទេសមានទំនោរស្អប់រុស្សីគូបញ្ជាក់ថាកន្លងមកបណ្ដាញ YouTube ធ្លាប់បានបិទគប់ការផ្សាយបន្តផ្ទាល់របស់ស្ថានទិសិតកាសែតនៃក្រសួងការបរទេសរុស្សីតែបណ្ដាញ YouTube បានអះអាងថាមិនមែនបិទគ្រប់ការផ្សាយបន្ត អាកប្បកិរិយារបស់រដ្ឋាភិបាលរុស្ស៊ីទាំងអស់នោះទីគឺបត់តែសនិស្សិតកសែតណាដែលនិយាយលើកឡើងអំពីสงครามនៅអ៊ុយក្រែនតែប៉ុណ្ណោះយោងតាមບັນដាញ YouTube ការផ្សព្វផ្សាយរបស់រុស្ស៊ីក្លះនៅតាមបណ្ដាញសង្គមរបស់ខ្លួនគឺជាប់បម្រាមទនកម្មព្រោះវាមានលក្ខណៈជាការផ្សព្វផ្សាយព័ត៌មានកុហកប្រឌិតคล้ายคลายដោយគ្នាដែរប្រទេសប្រចាំមលោកជាច្រើនបាននាំគ្នាបិទបណ្ដាញព័ត៌មានរុស្ស៊ីមួយចំនួនដោយជា RT និង Sputnik ជាដើមដែលគេចោទថាបានផ្សាយព័ត៌មានកុហកឃោសនាការប្រឆាំងពីរបបរុស្ស៊ី គូកាសមគលដែលថាការប្រកាសគម្រាមបណ្ដាញអ្នកកសែតបរទេសពីសំណាក់ភ្នាក់ងាររុស្ស៊ីនៅពេលនេះគឺបានធ្វើឡើងប៉ុន្មានថ្ងៃបន្ទាប់ពីរុស្ស៊ីបានអនុម័តច្បាប់ថ្មីមួយអនុញ្ញាតឲ្យរដ្ឋអាជ្ញាខ្លួនសម្្រាច់បិទការិយាល័យបណ្ដាញព័ត៌មានបរទេសនៅរុស្ស៊ីប្រសិនបើរុស្ស៊ីយល់ថាប្រទេសនោះ ជាប្រទេសអមិតបានធ្វើការរើសអើងមកលើបណ្ដាញព័ត៌មានរបស់រុស្ស៊ីយានាមេងចាប់តាំងពីពាក់កណ្ដាលខែមេសាមកគេហាក់ទំព័ររបស់វត្ថុបារាំងអន្តរជាតិ RFE ផ្សាយជាភាសារុស្ស៊ីត្រូវបានអាញាធររុស្ស៊ីបិទគប់ມັນឲ្យលូតចេញនៅក្នុងប្រទេសរុស្ស៊ីទី បាទយើងបន្តប៉ុមមានរបស់យើងបាទយើងក៏មិនតាន់ទៅណាឆ្ងាយអំពីបញ្ហាអ៊ុយក្រែននិងរុស្ស៊ីដែរបាទដែលតក្កតងទៅនឹងបាទសង្គ្រាមនៅអ៊ុយក្រែនជាង3ខែរុស្ស៊ីប្រាប្រាសអាវុធទំនើបទំនើបចិត្តអស់ពីស្តុក ស្របពេលសង្គ្រាមបានអូបន្លាយអស់រយៈពេលបាទជាង90ថ្ងៃបាទគិតត្រឹមថ្ងៃទី26ខែឧសភាឆ្នាំ2022ទីភ្នាក់ងារសិល្បការសម្ងាត់បានអះអាងថារុស្ស៊ីបានបរើប្រាស់គ្រឿងសពាវុតទំនုပ်ទំនုပ်របស់ខ្លួនបាទអស់ជាង60%សាដពព័ត៌មានអូក្រាវីនស្កា proap da បានផ្សេងផ្សាយកាលពីថ្ងៃទី25ខែឧសភាថាបច្ចុប្បនកងទ័ពរុស្ស៊ីបានផ្លាស់បដូរយុទ្ធសាស្ត្ររបស់ខ្លួនខណៈប្រើអាវុធទំនើបទំនើបដែលបាពីមុនពីមុនបាឬកំជ្រូច2ឬ4ដើមប្រហែលជាត្រូវបាញ់បាតែលើកបាតែលើគោលដៅតែមួយឥឡូវនេះ បាគូលដៅត្រូវជ្រើសរើសយ៉ាងយ៉ាងច្បាស់បាទនៅក្នុងការវាយប្រហារដោយកាំជ្រួចពី8ទៅ12ដើមសម្រាប់គូលដៅផ្សេងៗគ្នាបាទរុស្ស៊ីកំពុងតែប្រើប្រាស់កាំជ្រួចផ្លោងបាទនិងមីស៊ីលបញ្ចេញពីលើដីបាទពីលើទឹកនិងអាកាសសម្រាប់បត្រៀមវាយប្រហារលើគូលដៅទាំងនោះ ប earth... <tly> <tly> in ូត <combined> ាមន្ត្រីជាន់ខ្ពស់ទីភ្នាក់ងារការកម្មយូទៃអ៊ុយក្រែនបានឲ្យដឹងថាបាទគឺកំឡុងទីហានរុស្ស៊ីបានប្រើប្រាស់បាទគ្រឿងសព្វាវុធទំនើបទំនើបរបស់ខ្លួនអស់ជាង60%នៅក្នុងសង្គ្រាមបាទរយៈពេលជាង3ខែមកនេះបាទលោកវ៉ាឌីមស្គីបាសគីបឺតស្គីបាទគឺអនុប្រធាននយោបាយឋានសិព្ទការសម្ងាត់នៃក្រសួងការពាជីវិតអ៊ុយក្រែនបានថ្លែងថាបើតាមទិន្នន័យរបស់យើង ប្រសិនបើយើងនិយាយអំពីអាវុធទំនើបទំនើបរបស់រុស្ស៊ីគឺកម្លាំងតិហានរបស់ក្រុងមូស្គូបានប្រើប្រាស់អបអែល60%រួមមកហើយបើយើងមើលឃើញថាបើពិការប្រែប្រួលហើយយើងយល់ថាទុនធាននៃអាវុធនិងក្របរុំសាវនៅក្នុងប្រទេសរុស្ស៊ីនឹងមានតែកំណត់ដូច្នេះរុស្ស៊ីនឹងមិនអាចបន្តបន្ថែមអាវុធបើចាំបំរុងទុករបស់ខ្លួនឲ្យលឹះឬក៏ឲ្យបានលឿននោះទេ ប <Gã> ាទហើយអនុប្រធានបាយុគតានស៊ូកាបាទរបស់អឺសម្ងាត់របស់អ៊ុយក្រែន បាននៃក្រសួងការពាណិជ្ជកម្មនោះបាទគឺជឿថាបច្ចុប្បន្នរុស្ស៊ីមិនមានសមត្ថភាពបំពេញបើឃ្លាំង Stock អាវុធដែលបានចំណាយយ៉ាងលឿននៅក្នុងសង្គ្រាមនោះទីចំណាយឯកាដាក់តន្តកម្មសេដ្ឋកិច្ចរបស់លោកខាងលិចក៏ធ្វើឲ្យបើឧស្សាហកម្មរបស់រុស្ស៊ីមិនអាចទទួលបាននៅសមាសាធិភាពនាំចូលចាំបាច់សម្រាប់ការបំពាក់ដល់កម្ចூជមានអនុភាពខ្ពស់នោះឡើយ ប៉ុន្តែជាការគួរឲ្យកត់សម្គាល់នោះគឺអនុរដ្ឋមន្ត្រីក្រសួងកាពារជាតិអ៊ុយក្រែនលោកស្រីបាអេណាម៉ាលីយ៉ាធ្លាប់លើកឡើងថាកាលពីថ្ងៃទី29បាទសំទោសកាលពីថ្ងៃទី9ខែឧសភាថាបារុស្ស៊ីបាទនៅតែមានសមាជិកគ្រប់គ្រាន់សម្រាប់ការបំភាក់មីស៊ីលនិងបាទសមត្ថភាពផលិតអាវុធទំងន់ទីខ្មុំ នៅស្រីបាមាលីយ៉ាបានបញ្ជាក់កាលពីចុងខែមេសាថារុស្ស៊ីបានបាញ់មីស៊ីលចំនួន1300គ្រាប់នៅក្នុងប្រទេសអ៊ុយក្រែនបាទនេះគឺជាបច្ចុប្បន្នភាពបាទ អ្ហថ្មីបន្ថែមទៀតដែរទាក់ទងទៅនឹងសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនបាទដូចយើងដឹងហើយថាបាទមកទល់នឹងពេលនេះបាទថ្ងៃទី26ខែអូសភាឆ្នាំ2022នេះសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនមានរយៈពេល92ថ្ងៃមកហើយបាទគឺ92 43ថ្ងៃហ្នឹងបាទគឺមានការបាទគឺព័ត៌មានបានបញ្ជាក់ដឹងថារុស្ស៊ីបានប្រោសប្រាសនៅអាវុធរបស់ខ្លួនហ្នឹងបាទគឺច្រើនណាស់បើយើងបើសិនជាការគេហៅថា អឺគិញសម្ងាត់របស់អ៊ុយក្រែនបានបញ្ហាដ៏ដឹងថាបាទគឺ60%ហើយបាននៃអាវុធទាំងអស់បាទទាំងធំទាំងតូចនៅក្នុងប្រទេសរុស្ស៊ីអញ្ចឹងជាងទីខែបើយើងសង្កេតឃើញថាជាងទីខែអស់សុខ60%មាននោះបាទអញ្ចឹងបើសិនជាសង្គ្រាមអស់បន្លាយទៀតបាទគឺរុស្ស៊ីអាចនឹងមិនមានបាទក្របក្នុងការតទល់បន្តទៀតប៉ុន្តែយ៉ាងណាក៏ដោយក៏មានការលើកឡើងដែរថាមាន អ្នកលើកឡើងថារុស្ស៊ីមិនមានសមាជិកក្នុងការកេះថាផ្សំធ្វើជាគ្រឿងសព្វីវតផ្សេងផ្សេងបន្តទៀតប៉ុន្តែក៏មានការលើកឡើងថារុស្ស៊ីនៅមានសមាជិកគ្រប់គ្រាន់ក្នុងការផលិតនៅសព្វីវតផ្សេងផ្សេងបាទដែលជាសព្វីវតដែលជាសព្វីវតសហការសហការក្នុងការធ្វើសង្គ្រាមបាទជាមួយនឹងអ៊ុយក្រែន ក៏តายយ៉ាងណាក៏ដោយបើបសិនជានៅមានបច្ចុប្បន្នភាពក៏ដូចជាពោះដំណមានអវ័យថ្មីថ្មីទៀតទងទៅនឹងបញ្ហារុស្ស៊ីនិងអ៊ុយក្រែនយឺននឹងជំរាបជាបន្តទៀតប៉ុន្តែនៅក្នុងបច្ចុប្បន្ននេះយើងទទួលបានថាបារុស្ស៊ីបាគឺ60%នៃសាភវិររបស់ខ្លួនបាគឺបានគេហៅបាញ់ចាញ់ទៅបាយ៉ាងណាក៏ដោយយើងក៏បានដឹងអំពីការគេហៅថាទាត់ តែទៅទាំងធំបាទទាំងមីតបអីហ្នឹងរបស់រុស្ស៊ីហ្នឹងក៏មានការបាត់បង់ជីវិតជាបន្តបតប៉ុន្តែទៅនៅខាងអ៊ុយក្រែននោះបាទយើងមិនទាន់បានទទួលបានក៏ដូចជាមិនបានបង្ហាញថាតាអ៊ុយក្រែនបាត់បង់នៅសាភវិទប្រមាណភាគរយក៏ដូចជាបាទអឺកៅថាចំនួនទ័ពបាត់បង់មានកូនទ័ពមានមីតបអីយ៉ាងណានោះទេយើងមិនទាន់ទទួលបានទេប៉ុន្តែបើសិនជាយើងទទួលបានខាងផ្នែកអ៊ុយក្រែននេះវិញការខាត់បង់សម្រាប់ប្រទេសអ៊ុយក្រែនបាទយើងនឹងជំនៀនជូនបន្តទៀត ពាក់ព័ន្ធជាមួយនឹងបច្ចុប្បន្នភាពព័ត៌មានអន្តរជាតិមានដឹកនាំអូស្ត្រាលីឥណ្ឌាជប៉ុននិងសហរដ្ឋអាមេរិកបានជួបប្រជុំគ្នាកាលពីថ្ងៃអង្គារនៅទីក្រុងតូក្យូប្រទេសជប៉ុនដើម្បីបានសន្យាធ្វើឲ្យប្រសើរឡើងនៅតំបន់ Indo-Pacific បើកចំហនិងសេរីភាពតែសង្គ្រាមដែលរុស្ស៊ីលើកតបឆ្លៀនពីអ៊ុយក្រែនត្រូវចាត់ទុកថាជាវិបត្តិពិភពលោកនេះបើតាមទីភ្នាក់ងារព័ត៌មាន AFP ដែលបានផ្សាយនៅថ្ងៃទី25ខែឧសភានេះ ថ្លែងនៅឯជំនួបកម្ពុជាក្នុងសម្ព័ន្និបាតដែលហៅថាជាក្រុមប្រទេសចាក់ទុភាគីឬខ្វាត់នោះប្រធានរដ្ឋបដិសហរដ្ឋអាមេរិកលោកជូបៃដិនមានប្រសាសន៍ថាការឈ្លានពានរបស់រុស្ស៊ីទៅលើប្រទេសអ៊ុយក្រែនគឺជាបញ្ហាលើលើសពីបញ្ហាអឺរ៉ុបទៅទៀតហើយធ្លាក់ជាបញ្ហារបស់ពិភពលោកទាំងមូលលោកប្រធានរដ្ឋបដិមានប្រសាសន៍ថាគោលការណ៍នៃបរណភិបទឹកដីអធិបតេយ្យជាតិច្បាប់អន្តរជាតិនិងសិទ្ធិមនុស្សត្រូវតែការពារ ដោយមិនគិតថានៅទីកន្លែងណាដែលត្រូវគេររំលោភនៅក្នុងពិភពលោកនេះទេជាមួយគ្នានេះលោកនាយករដ្ឋមន្ត្រីជប៉ុន Fumio Kishida ក៏បានលោកឡើងអំពីចំនួននៅអ៊ុយក្រែនដែរលោកបានថ្លែងថាគេមិនអាចអនុញ្ញាតឲ្យបញ្ហាដាល់នេះកើតឡើងនៅក្នុងតំបន់ Indo-Pacific ឡើយលោក Fumio Kishida ដែរមិនបានមិនបាននិយាយចំពោះប្រទេសណានោះទេតែនៅចុងក្រោយនេះទាំងរុស្ស៊ីនិងចិនតែងតែបញ្ជូននាវាចម្បាំងរបស់គេ មកធ្វើសម្ពយុទ្ធនៅសមុទ្រ Pacific ខាងលិចនៅក្បែរដែនកោះប្រទេសជប៉ុនជាក់ស្ដែងកាលពីថ្ងៃទី24ខែឧសភាយន្តហោះទម្លាក់ក្របែករបស់ចិននិងរុស្ស៊ីចំនួន4គ្រឿងបានធ្វើសម្ពយុទ្ធនៅលើលំហអាកាសអន្តរជាតិជ op នឹងដែនអាកាសប្រទេសជប៉ុនដែលបង្ខំឲ្យជប៉ុនបញ្ចេញយន្តហោះបញ្ជូនយន្តហោះចម្បាំងជាច្រើនគ្រឿងហោះខ្លាមយន្តហោះទាំងនោះ សម្ពាធយន្តហោះសម្ពាធក្របបែករបស់ចិននិងរុស្ស៊ីត្រូវបានឡើងចាំពេលក្រុមមេដឹកនាំចាតុភៀគីអាមេរិកអេនឌីយ៉ាចិននិងអូស្ត្រាលីកំពុងជួបប្រជុំគ្នានៅលើទឹកដីប្រទេសជប៉ុនដែលមានរបៀបវារៈស្តីពីស្ថានភាពសឹកនៅអ៊ុយក្រែនបញ្ហាកូរ៉េខាងជើងបញ្ាញ់មីស៊ីលបងកលសង្គ្រាមនៅជ្រោយកូរ៉េនិងឥទ្ធិពលរបស់ចិននៅក្នុងតំបន់មេដឹកនាំនៃក្រុមចាតុភៀគីកាត់បានកកតុះការឈ្លានពានរបស់រុស្ស៊ីទៅលើប្រទេសអ៊ុយក្រែនដោយបានសម្ដែង ស្ថានភាពសេដ្ឋកិច្ចលើរបបក្រុង Moskou តែទោះជាបែបនេះក្តីចំពោះប្រទេសឥណ្ឌាដែលមិនបានសម្រេចចូលរួមដាក់ស្ថានភាពលើប្រទេសរុស្ស៊ីនយោបាយរដ្ឋមន្ត្រីឥណ្ឌាលោក Narendra Modi មិនបានបង្ហាញអំពីការបដិញ្ញាចិត្តថានឹងចូលរួមជាមួយសហគមន៍អន្តរជាតិយ៉ាងណានោះទេតែលោកចង់ឃើញសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនត្រូវរកពេលវេលាដើម្បីបិទបញ្ចប់ លោកណរិន្ទរាមោឌីកាលពីពេលថ្មីៗនេះបានសម្ដែងការសោកស្ដាយចំពោះភាពខ្លោចផ្សាដោយសារតែសង្គ្រាមដែលនាំឲ្យឥណ្ឌាសម្រេចបញ្ជូនស្បៀងដើម្បីជួយជនភៀសខ្លួនអ៊ុយក្រែនរីឯនាយករដ្ឋមន្ត្រីជាប់ឆ្នោតថ្មីនៃប្រទេសអូស្ត្រាលីលោកអែនតូនីអាល់បាណេសក៏បានចូលរួមស្កលទស្សរុស្សីដែលឈ្លានពានអ៊ុយក្រែននោះផងដែរលោកប្រធានាធិបតីបៃដិនបានទៅដល់ប្រទេសជប៉ុនជាផ្នែកមួយនៃដំណើរទស្សនកិច្ចលើកដំបូងរបស់លោកទៅកាន់តំបន់អាស៊ីក្នុងឋានៈជាប្រធានាធិបតីសហរដ្ឋអាមេរិក បន្ទាប់ពីលោកធ្វើដំណើរទៅកាន់ប្រទេសកូរ៉េខាងត្បូងហើយបានជួបនឹងលោកយូនស៊ុកយុលប្រធានទីប្រឹក្សាកូរ៉េខាងត្បូងហើយជំនួបនេះធ្វើឡើងនៅទីក្រុងសេអ៊ូលកាលពីថ្ងៃសប្តាហ៍កន្លងទៅនេះចំពោះបញ្ហាសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនប្រទេសចំនួន20បានស្នើផ្ដល់កញ្ចប់ជំនួយសន្តិសុខថ្មីដល់ប្រទេសមួយនេះដើម្បីប្រយុទ្ធប្រឆាំងនឹងការឈ្លានពានពីសំណាក់ប្រទេសរុស្ស៊ីនៅក្នុងកិច្ចប្រជុំមួយជាមួយសម្ព័ន្ធមិត្តកាលពីថ្ងៃច័ន្ទទី23ខែឧសភារដ្ឋមន្ត្រីការពីជាតិអាមេរិកលោក បានលូយអូស្ទិនមិញរសាទថ្ងៃនេះលោកបានជួបជាមួយសមាភិជាគីអ៊ុយក្រែនលោកអូឡេកស៊ីរេសនិកូវដោយលោកបានដឹងពីតម្រូវការជាអាទិភាពរបស់អ៊ុយក្រែននឹងស្ថានភាពជាក់ស្ដែងនៅក្នុងសមរភូមិនៅលើទឹកដីអ៊ុយក្រែនលោកបានបន្តថាប្រទេសជាច្រើនបានសន្យាផ្តល់ក្របកំភ្លើងធំមីស៊ីលប្រឆាំងនាវារថក្រោះនិងរថពាសដែកនិងអាវុធផ្សេងៗទៀតលោកអាកាថា ប្រាប់ទៅលោករដ្ឋមន្ត្រីការពារជាតិអ៊ុយក្រែនថាមានប្រទេសផ្សេងផ្សេងមួយចំនួនទៀតក៏បានស្នើផ្តល់ការវឹកវើដល់កងទ័ពអ៊ុយក្រែនផងដែរបន្តតាមលោក Austin ប្រទេសដាណូម៉ាបានសន្យាផ្តល់ប្រព័ន្ធមីស៊ីលប្រឆាំងនាវានិងសាធារណរដ្ឋឆែកបានស្នើផ្តល់ឧ tham ភិយារច្ចៈប្រយុទ្ធរថក្រោះនិងប្រព័ន្ធការពារក្របមីស៊ីលលោក Austin ក៏ឲ្យដឹងទៀតថាចាប់តាំងពីកិច្ចប្រជុំលើកទី1របស់ក្រមរដ្ឋមន្ត្រីការពារជាតិ40ប្រទេស ការភិខាយមេសានៅឯមូលដ្ឋានកងទ័ពអាមេរិកក្នុងប្រទេសអាឡឺម៉ង់មានការជួយឧបត្ថម្ភក្នុងការដឹកជញ្ជូនបារិក្ខាយោធាទៅកាន់ប្រទេសអ៊ុយក្រែនលោកថាប្រទេសអ៊ីស្រាអែលក៏ជួយបារិក្ខាយោធាផងដែរលើលែករដ្ឋមន្ត្រីការបរទេសជាតិអ៊ុយក្រែនអូឡេកស៊ីរេសនីកូវបានថ្លែងប្រាប់ក្រុមបក្សប្រទេសនៅក្នុងកិច្ចប្រជុំនោះដោយលើកឡើងថាស្ថានភាពសង្គ្រាមនៅពេលនេះនៅក្នុងប្រទេសរបស់លោកមានរយៈពីល3ខែមកហើយលោករេសនីកូវ បានឲ្យដឹងថាភៀកគីចំនួនទាំងពីរកំពុងបន្តប្រយុទ្ធគ្នាយ៉ាងខ្លាំងលើសមរភូមិនៅភៀកខាងកើតនិងខាងត្បូងអ៊ុយក្រែនគណៈនេះដែររដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោកអែនតូនីប្លីនខិនបាននិយាយជាមួយនឹងសមាភិគីអ៊ុយក្រែនលោកដមីត្រកូបេឡាប្រមុខការទូតប្រទេសទាំងពីរនេះបានពិភាក្សាលើកិច្ចប្រឹងប្រែងការទូត ជាបន្តទៀតដើម្បីដោះស្រាយផលវិបាកនៃសង្គ្រាមរបស់រុស្ស៊ីវាយលើអ៊ុយក្រែនបើតាមអ្នកនាំពាក្យក្រសួងការបរទេសសហរដ្ឋអាមេរិកលោក Ned Price បានបញ្ជាក់ទៅក្នុងសេចក្តីថ្លែងការណ៍ថាលោក Blinken បានស្កត់សម្គាល់ថាវិបត្តិសន្តិសុខស្បៀងអាហារនៅលើពិភពលោកដែលបណ្ដាលមកពីសង្គ្រាមដ៏ខូខៅរបស់ប្រធានាធិបតីរុស្ស៊ី Vladimir Putin តម្រូវឲ្យមានការឆ្លើយតបរួមគ្នាហើយថារបបលោក Putin ត្រូវតែទទួលខុសត្រូវលើរឿងនេះចំពោះមុខឆ្វាប់អន្តរជាតិ ល្បឺនវាសិនធំនៅដិនបានមិនបោះចំហ៊ានទៅមុខលឿនគឺតាមពិតមកពីរុស្ស៊ីមានចេតនាមិនវាសិនគ្រប់ឲ្យបានពេញទំហឹងដើម្បីទប់អង្កាសជនស៊ីវិលបានភៀសខ្លួនលេខគឺជាសម្តីចេញពីមាត់របស់លោកសឺជីសឺគូរដ្ឋមន្ត្រីក្រសួងកាពីជារុស្ស៊ីដែលត្រូវបានដកស្រង់ដោយសារព័ត៌មានអាចារសារ៉ាយកមកចុះផ្សាយនៅក្នុងថ្ងៃពុទ្ធនេះប៉ុន្តែលោកប្រធានាធិបតីប៉ាដៃបេដងដៃវឡូដែលមានសាលែនស្គីបានសាយចំហអងនិងនិយាយឌឺដងវិញថា វាគឺពិតជាគួរឲ្យអាណិតរស៊ីនណាស់ដែលមិនហ៊ានវិយពេកទំភឹងដោយសុកចិត្តយុកទិហេនរបស់ខ្លួនមកចោលឆ្អឹងនៅអ៊ុយក្រែនចិត្ត30000នាក់លោកស៊ើជីហ្គូបានលើកឡើងនៅក្នុងសំរងសម្ដីដើមកັບទីថៃអង់គីយាយ៉ាងដូចនេះថាបុតឈប់បាញ់កំពុងត្រូវបានប្រកាសជាបណ្ដាបណ្ដាឲ្យហើយហើយច្រករបៀងមនុស្សធម៌ក៏ត្រូវបានបង្កើតដែរដើម្បីទុកឱកាសឲ្យជនស៊ីវិលភាគខ្លួនចេញពីតំបន់ដែលត្រូវបានលំពំលោកបានបន្តថាជាការពិត ការធ្វើបែបនេះបានធ្វើឲ្យលើបឺននៃការវេលុកក្នុងប្រតិបត្តិការយោធាពិសេសរបស់ជំហ៊ានតំបងយឺតប៉ុន្តែរុស្ស៊ីមានចេតនាធ្វើអាវុធបែបនេះតែម្ដងដើម្បីជាវៀងកំឲ្យមានការបាត់បង់អាយុជីវិតក្នុងរបបនៅក្នុងចំណោមជនស៊ីវិលថាញ់ត្រននិងសម្ដីរបស់លោកសឺជីសឺគូពេ ប្រធានអ្នកតំណាងជាតិមេត្តុចិត្តធុំស្មារតីរងវឡូដូមីរសាលែនស្គីបានចែងមុខនេះគុណនឹងស ائل ចម្អកទាំងយប់តែម្ដងដោយលោកបានបន្តថារុស្ស៊ីកំពុងតែព្យាយាមលាក់បាំងការពិតដោយប្រើសម្ដី ph ូតកុហកថាខ្លួនមិនហ៊ានវិលលោកពេញទៅភឹងពិតជាគួរឲ្យអាណិតណាស់ប៉ុន្តែកងមានថ្ងៃណាដែលរុស្ស៊ីដឹងខ្លួននោះទេប្រធានអ្នកតំណាងជាតិបេះដូងដៃរុំនេះបានបន្តទៀតថាសម្ដីរបស់លោកសើគូគឺมันពិតតល់តែសោះ ដោយហេតុថាបើគិតរហូតដល់ពេលនេះបើតាមការបញ្ប្រមាណរបស់អ៊ុយក្រែនបានបញ្ជាក់ថាអត្រីកក្លាក្រុមតកវ្លាឌីមៀពូទីនបានយកទីហេតុរបស់ខ្លួនមកចោលចង្អឹងនៅអ៊ុយក្រែនចិត្ត30000នាក់ទៅហើយហើយថែមទាំងខូចខាតរົດក្រោះរົດពីតដៃរាប់ពាន់គ្រឿងទៀតផងអ្វីដែលពិសេសគឺខូចខាតទាំងសពវិវត្តផ្សេងៗរាប់មិនអស់ទៀតបាទទូបីជាយ៉ាងណាលោកសេឡែនស្គីបានទទួលស្គាល់ថាស្ថានភាពនៅដនបាស គឺពុតជាពិបាកខ្លាំងណាស់ដោយសារតេរ៉ូស៊ីកំពុងតែសម្រ وق វាប្រហារលើដំបွန်លីមែននិងដំបွန်ភពបាសនានិងដំបွန်ស្លូវែនទាំងកំរោលតាមបីស្ដាមមុខមាត់ឡើងវិញ